មើលងាងអស់គ្នាថ្ងៃនេះអូនមើលងាងសូត្រមេបីចាំស្ដាប់អូនអូនហងបីម្ដង3 3 2ដង6 3 3ដង9 3 4ដង12 3 5ដង15 3 6ដង18 3 7ដង21 3 8ដង24 3 9ដង27 3 10ដង30